ឈ្មោះដើមមួយទៀតឈ្មោះមិនឈ្មោះខ្មែរឈ្មោះរុងលើតឡៅទេនួននួនជាលើរុងលើតឡៅលីឈ្មោះមិនឈ្មោះខ្មែរទេឈ្មោះយើងថតរូបថតថតរូបបានស្លាប់នៅខេត្តបាត់